รวมไปยุ้ยเลิกแต่ได้เลิกแต่เชิงมันรวยเต้เนี่ยบ๊อกอาก้าซาเล่นไพ่บัวมวยมามาดะก้าบอสอำเภอเมืองเมืองไพ่บัวខ្សែភាពយន្តណូលីណូឡារបស់ផលិតកម្មមហាហង្សបានដាក់សម្ពោធជាផ្លូវការកាលពីយប់ថ្ងៃទី18ខែកញ្ញានិងចាប់បញ្ចាំងជាផ្លូវការនៅថ្ងៃទី20ខែកញ្ញាឆ្នាំ2018វាជាប្រភេទដែលបង្កប់នូវអត្ថន័យអប់រំក្នុងសង្គមខ្មែរនាពេលបច្ចុប្បន្នដោយបញ្ជាក់អំពីទំនាក់ទំនងបងប្អូនដែលមិនត្រូវរើគ្នាការមិនគោរពចាស់ទុំនិងសីលធម៌ក្នុងសង្គមខ្មែរនៅក្នុងរឿងនេះអ្នកនាងផិនសូដាលីដើរតួជាមនុស្សស្រីដែលមានចរិតប្រុសព្រោះតែការបែកបាក់គ្រួសារបានធ្វើឲ្យបងប្អូនបង្កើតទាំងពីរនាក់មានចរិតផ្ទុយគ្នាអ្នកនាងផិនសូដាលីនឹងដែរដើរតួជាតួឯកស្រីនៅក្នុងរឿងនេះបានបង្ហាញអារម្មណ៍ថានាងពិតជាសប្បាយចិត្តដែលបានសម្ដែងរឿងនេះរួមជាមួយនឹងកញ្ញាដូចនេះដែរចូលចិត្តតន់អីចុះហេហេឡើងឲ្យបាត់ត្រានអូយអស់ជំរឿដាច់ប្រាំងហើយនេះតោះតែបងប្អូនព្រោះខ្ញុំនឹងអត់ត្រូវគ្នាតាំងពីដើមមកគឺដេសាតាមាក់បានលេងលះគ្នាចឹងទៅត្រូវខាងដេលីដាគាត់ទៅនៅជាមួយខាងម្ដាយចឹងចរិតលក្ខណៈគាត់របៀបជាស្រីស្រីស្ថានភាពតែខ្លួនកាលេងគ្នាទៅពេលខ្ញុំទៅនៅជាមួយប៉ាចឹងខ្ញុំវាកាត់ចរិតទៅខាងប៉ាច្រើនជាមនុស្សផងធ្វើការងារផងផងអីច្រើនហើយក៏អត់ស្ូវដែរត្រូវគ្នាដែរបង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 ហើយឡានហ្នឹងហើយហើយពួកគាត់មាននឹងអីប្រាំងចេះនិយាយខ្មែរហើយសង្ហាទៀតចឹងពួកគាត់ទៅស៊ីវាឥឡូវបើតាមការរំពឹងទុករបស់លោកអិនសុផិនបានរំពឹងទុកថារឿងនេះនឹងដាក់ឲ្យចូលរួមប្រកួតប្រជែងក្នុងមហោស្រពភាពយន្តថ្នាក់ជាតិនាឆ្នាំ2019លោកបន្តថាមហាហង្សតែងតែរិះរកនៅចំណុចថ្មីថ្មីក្នុងភាពយន្តខ្មែរមានភាពតាក់ទាញស្របពេលដែលការគ្រប់គ្រងរបស់ទស្សនិកជនមានរឿងភាគនិងរឿងដុំត្រូវបានបង្ហាញនៅលើកញ្ចក់ទូរទស្សន៍ផងនិងនៅតាមរោងកុនផងទោះជាយើងជួបបញ្ហានិងឧបសគ្គច្រើនយ៉ាងណាក៏ដោយក៏មិនចាញ់ដែរមានតែប្រឹងទៅទៀតដើម្បីកុនខ្មែរតម្រូវឲ្យយើងមកកើតថ្ងៃជាមួយឯងពោះមួយជាមួយឯងហើយពេលនេះឯងតារាមនុស្សប្រុសយើងស្រឡាញ់ទៀត